េតប៉ៃលិនឥឡូវវិញគឺថាក្រមប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធរមូលដ្ឋានដែលរស់នៅក្បែរនឹងផ្សារព្រំក្រោមនៃខេត្តមួយនេះកំពុងតែមានការព្រួយបារម្ភចំពោះបញ្ហាសុខភាពគណៈដែលខាងផ្សារគឺបាននឹងកំពុងតែប្រមូលសម្រាមទៅដុតក្បែរនឹងលំនៅឋានរបស់ពួកគាត់ហើយពាក់ព័ន្ធទៅនឹងបញ្ហានេះប្រធានមន្ទីរបរិស្ថាននៃខេត្តប៉ៃលិនបានមានប្រសាសន៍ថានឹងចាត់ឲ្យមន្ត្រីចុះទៅធ្វើការចាត់វិធានការក្នុងពេលឆាប់ឆាប់ប្រជាពលរដ្ឋជាច្រើនគ្រួសារដែលរស់នៅជុំវិញផ្សារក្រោមខេត្តប៉ៃលិនបាននាំគ្នាត្អូញត្អែរនិងព្រួយបារម្ភយ៉ាងខ្លាំងចំពោះបញ្ហាសុខភាពគណៈដែលភាគីផ្សារតែងតែយកសម្រាមទៅដុតនៅខាងនៅចំណុចក្រោយផ្សារព្រំក្រោមក្បែរនឹងច្រកអន្តរជាតិព្រំបាទស្ថិតនៅក្នុងភូមិផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅបង្កជាផ្សែងនឹងជះក្លិនចូលទៅក្នុងលំនៅឋានរបស់ពួកគាត់បាទតាមប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាផ្សារព្រំក្រោមគឺគ្រប់គ្រងដោយមេការម្នាក់ឈ្មោះទីដែលជារៀងរាល់ថ្ងៃបន្ទាប់ពីប្រមូលសម្រាមចេញពីផ្សារតែងដឹកទៅដាក់នៅក្នុងរណ្ដៅមួយខាងក្រោយផ្សារក្បែរផ្ទះប្រជាពលរដ្ឋលោកក្រោយមកក៏ធ្វើការដុតចោលបណ្ដាលឲ្យហុយផ្សែងជះចូលផ្ទះរបស់ប្រជាពលរដ្ឋបាទឈួលឆ្លក់បាទរុំក្លិនជាប់ខោអាវនិងប៉ះពាល់ដល់សុខភាពយ៉ាងខ្លាំងលើពីនេះទៀតបាទនៅរដូវវស្សាវិញគឺថាគណៈដែលភ្លៀងធ្លាក់ជោគជាំមានសម្បកពងមាន់ពងទាក្បាលត្រីស្រកាត្រីនិងកាកសំណល់ផ្ទះបាយច្រើនបានស្អុយរលួយជះក្លិនស្អុយអាសោចពិបាកនៅក្នុងការរស់នៅខ្លាំងណាស់ពាក់ព័ន្ធទៅនឹងការលើកឡើងរបស់ប្រជាពលរដ្ឋនេះផងដែរលោកមាសសាវ៉ាត់ដែលជាមេភូមិផ្សារព្រំបានឲ្យដឹងថាសម្រាមដែលខាងមេការផ្សារបញ្ជាយកទៅដាក់ក្នុងរដូវខាងក្រោយផ្សារក្បែរផ្ទះប្រជាពលរដ្ឋនោះត្រូវបានគេដុតស្ទើរតែរាល់ថ្ងៃនិងធ្វើឡើងជាយូរណាស់មកហើយមិនបានជួលរជនដឹកទៅចាក់ចោលនៅទីលានចាក់សម្រាមឆ្ងាយពីផ្ទះរបស់ប្រជាពលរដ្ឋឡើយលោកថាលោកក៏ធ្លាប់បានជម្រាបទៅថ្នាក់លើច្រើនលើកច្រើនសារដែរតែបានត្រឹមតែស្ងាត់ឈឹងចំណែកឯលោកគឹមសុខាដែលជាប្រធានមន្ទីរបរិស្ថាននៃខេត្តប៉ៃលិនបានមានប្រសាសន៍ថាចំពោះបញ្ហានេះលោកនឹងចាត់មន្ត្រីក្រៅអាវ៉ាត់ឲ្យចុះទៅត្រួតពិនិត្យនិងចាប់វិធានការនៅពេលឆាប់ៗខាងមុខនេះ